បាទវីដេអូនេះនាំមកមើលការបង្កាត់កែបអញ្ចឹងនេះពងវាថ្ងៃតុងថ្ងៃមួយអីពេលភ្លៀងមកខ្ញុំចាប់មេឲ្យឈ្មោលវាដាក់ចូលគ្នាឥឡូវវាចេញមកជា2ថ្ងៃនេះវាបានកូនក្អុកហើយនេះទូទូទូចទូចមែនតើ ចាំសាកលបងដល់ឆ្នាំមុនហ្នឹងទិញមក500ហើយហូបទៅទុកបាចំនួន2គូមេ4ឈ្មោល5ឥឡូវដល់ទុកបានប្រហែលជាមួយឆ្នាំឥឡូវវាចេញពងហើយនេះមើលសាកបកាត់សាកមើលថាអាចរស់អត់ឬក៏យ៉ាងម៉េចអាហ្នឹងអត់ដឹងទេតែឥឡូវវាបានចេញជាកូនក្អុកហើយនេះកូនក្អុកទូចទូចពេលដែលមានថ្ងៃវាចេញមករកថ្ងៃចេញរកថ្ងៃហើយមកនាំទៅមើលបាវាបាវានៅក្រោយបាទវាធំធំណាវាពងយើងថ្ងៃទី1យើងដាក់វាពងពងបានបន្តិចតែថ្ងៃទី2វាលូនចូលកន្លែងគ្នាវាណាវាពងបានរៀងច្រើននេះនេះឈ្មោលនេះមីញីអូមីញីពងទៀតហ៎នេះមីញីពងទៀតនេះឃើញពងអត់ចឹងភ្លៀងណាភ្លៀងយំមិញហ្នឹងចឹងមីញីវាពងចឹងត្រូវធ្វើតង់ហើយយកនេះមកយកពងវាចឹងព្រឹកមិញខ្ញុំអត់មកមើលបងតែថ្ងៃនេះមានពងទៅពងអត់ឲ្យឈ្មោះអត់ឲ្យឈ្មោះពាក់ចឹងវាដឹងវាញាស់អត់ឬក៏យ៉ាងម៉េចយើងអត់ដឹងដែរនេះពងច្រើនមែនទេបាទអញ្ចឹងអានេះជាពូជអញ្ចឹងវារកទៅធ្វើកន្លែងដាក់ពងវាសិនចាំពូជវាដល់ប៉ុណ្ណាបាទអញ្ចឹងវីដេអូហ្នឹងប៉ុណ្ណឹងឯងបាទចង់ឲ្យមើលការចិញ្ចឹមកែបតិច